តារាសម្ដែងមានប្រជាប្រិយមួយរូបនៅក្នុងវិស័យសិល្បៈកម្ពុជាលោកបញ្ញាសិទ្ធវិជ្ជមានកូវីដ-19 នេះបើតាមការប្រកាសតាមរយៈទំព័រ Facebook ផ្លូវការរបស់លោកនៅយប់ថ្ងៃទី16ខែមីនាឆ្នាំ2021តារាសម្ដែងរូបនេះបានឲ្យដឹងថាសួស្ដីបងប្អូនខ្ញុំបាទបញ្ញាសិទ្ធថ្ងៃនេះម៉ោង11យប់ថ្ងៃទី16ខែ3ឆ្នាំ2021បានទទួលលទ្ធផលហើយគឺវិជ្ជមានកូវីដ-19 សូមបងប្អូនថែរក្សាសុខភាពផងគូបញ្ជាក់ផងដែរថាបញ្ញាសិទ្ធក៏បានបង្ហោះតាមរយៈ Facebook ម្ដងរួចមកហើយករណីលោកធ្វើតេស្តសម្ណាក់កាលពីថ្ងៃទី15ខែមីនាឆ្នាំ2021ខណៈដែលនៅយប់ថ្ងៃទី16ខែមីនាក៏បានលទ្ធផលពីការធ្វើតេស្តគឺវិជ្ជមានកូវីដ-19ហើយតាមរយៈរូបភាពដែលលោកបានបង្ហោះគឺលោកត្រូវបានក្រុមគ្រូពេទ្យយកទៅសម្រាប់ព្យាបាលដោយអ្នកវិជ្ជមានដទៃទៀតសូមបញ្ជាក់ថាមកទល់ពេលនេះមានអ្នកសិល្បៈជាច្រើនរូបហើយដែលវិជ្ជមានកូវីដ-19កំពុងសម្រាប់ព្យាបាលឯអ្នកសិល្បៈមួយចំនួនទៀតក៏កំពុងរងចាំលទ្ធផលពិនិត្យសម្ណាក់សាជាថ្មីបន្ទាប់ពីពិនិត្យលើកទី1និងកំពុងបន្តធ្វើចាក់តល័យសាក់ខណៈឯអ្នកសិល្បៈមួយចំនួនបានផ្អាកសកម្មភាពសម្ដែងជាបណ្ដោះអាសន្នសិនម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះTop 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Skechers ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ